ចោះមកដល់ការជែករបស់បងប្រុសបងកនេះមិនដឹងថាកសិកម្មឯការជែកនៅនេះមកនៅក៏ដឹកប្រើប្រាស់ជីច្រើនណាស់អញ្ចឹងខ្ញុំមកជួបនឹងគាត់ដើម្បីសួរនាំព័ត៌មានទៅនឹងដំណាំជែកនេះស្អិតតែចំការជែកការជែកច្រើនណាស់នេះសិតទៅជែកដល់កមកអញ្ចឹងមិនដឹងថាជែកយ៉ាងនេះជម្រាបសួរបងបាទដើរបាយជីហ៎ចឹង បោះបាយទៅប៉ាអាបោះរីទៅទីណោខ្លួនឯងបោះ អប្រើអាស៊ាន Power ហ៎អញ្ចឹងអូនេះគាត់កំពុងតែប្រើជាមួយនឹងអាស៊ាន Power អញ្ចឹងហ្នឹងមកដល់ចការបងប្រុសនេះចាស់ចការនេះដល់កហើយដាំនឹងប្រឹងនាំចេញទៅណា ទៅចិនបង ចាស់អូមានទីផ្សារឲ្យស្រេច មានហើយស្រេចហើយ ដល់មកចេះបណ្ដឹងផ្លៃបងប្អូនអើយ លហុងអើយមកយកដល់កន្លែងបង យ៉ា មកលហុងខ្ញុំផ្លែពីដីហ្នឹងមកឈោផុតទេ មានពូជដែរ មានប៉ុន្តែខ្ញុំអត់លក់ខ្ញុំអត់ចាយគេបងអត់ប្របែកឲ្យ ម្ដើមពីដើមឲ្យខ្ញុំដាំហូបអត់ម្ដើមពីដើមអត់បែកទេ វាអត់ទៅបាននេះទេទៅអត់ដោះទេ មិនយកទៅដាំអីទេគឺដាំហូបនៅផ្ទះ ខ្ញុំមកខាំ3000បាត4000ខ្ញុំលក់ឲ្យ ចា ជាបែកឲ្យ បាទនេះហើយម្ចាស់ឆ្ការមកដល់គឺតិចតិចភ្នែកជាអារម្មណ៍ហ្មងបាទ ខ្ញុំនេះបងខ្ញុំវាចាប់បានចេញចេះ ណា ប្រៃបោះខ្ញុំតាប្រាបោះឲ្យ ចាំបាច់ចឹងមិននេះបង ខ្ញុំប្រៃបោះនឹងព្រាដៃនេះតតវានេះឃើញទេ បាច់ចឹងចឹងហីអត់ឆ្វែលគុំមួយណាអញ្ចឹងហីនេះគាត់បាច់ជីផ្ទាល់ផ្ទាល់នេះ ចឹងមកបើលហុងបោះយ៉ារ៉ាចូលបានស៊ី ស៊ី បោះយ៉ារ៉ាបាន ខាងខ្ញុំមានសរីរាង្គមានធម្មជាតិបង មានសរីរាង្គមានធម្មជាតិបបាយការមកកណោកដឹកមើល ជាងអើយជាង ខ្លាច ចឹងថាឲ្យទៅដល់រោងខ្ញុំកែដេញជួយមក អញ្ចឹងអូទៅអីខ្ញុំខ្លាចឆ្កែសងំ ដល់ជាង ឆ្កែកាច ហ្នឹង ចឹងមានណា